នារសៀលថ្ងៃទី14ខែកុម្ភៈឆ្នាំ2020មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់បានធ្វើពិធីសម្ពោធដាក់ឲ្យដំណើរការនៅសេវាអង់ដូស្កូពីដែលបានជួយជុលនិងបំពាក់សម្ភារៈដោយមូលនិធិកូរ៉េសម្រាប់ការថែទាំសុខភាពអន្តរជាតិកូហ្វីជាមួយនឹងការគាំទ្រគម្រោង CCK ក្រោមអធិបតីភាពលោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកវេជ្ជបណ្ឌិតគីមសាំងយុនតំណាងកូហ្វីប្រចាំប្រទេសកម្ពុជាលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកប្រធានមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់កងកម្លាំងប្រដាប់អាវុធទាំង3មន្ត្រីសុខាភិបាលនិងបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកកនៅក្នុងបរិវេណមន្ទីរពេទ្យបង្អែកខេត្តលោកវេជ្ជបណ្ឌិតខុយឌីប្រធានមន្ទីរសុខាភិបាលខេត្តបានថ្លែងថាសប្តាហ៍មន្ទីរសុខាភិបាលខេត្តពោធិ៍សាត់មានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិចំនួន4គឺការិយាល័យសុខាភិបាលស្រុកប្រតិបត្តិសំពៅមាសការិយាល័យសុខាភិបាលស្រុកប្រតិបត្តិបាកានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិក្រកោនិងការិយាល័យស្រុកប្រតិបត្តិភ្នំក្រវាញនិងមានមន្ទីរពេទ្យបង្អែកចំនួន4ក្នុងនោះមន្ទីរពេទ្យបង្អែកកម្រិត3ចំនួន1គឺមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់និងមន្ទីរពេទ្យបង្អែកកម្រិត1ចំនួន3គឺមន្ទីរពេទ្យបង្អែកបាកានមន្ទីរពេទ្យបង្អែកក្រកោនិងមន្ទីរពេទ្យបង្អែកភ្នំក្រវាញនិងមានមណ្ឌលសុខភាពសរុបទាំងអស់ចំនួន40និងប៉ុស្តិ៍សុខភាពចំនួន2លោកបានថ្លែងបន្តទៀតថាជាក់ស្ដែងនៅថ្ងៃនេះគម្រោងកូហ្វីបានជួយឧបត្ថម្ភបន្ថែមទៀតនៅម៉ាស៊ីនអង់ដូស្កូពីសម្រាប់ឆ្លុះក្រពះពោះវៀននិងពោះវៀនធំម៉ាស៊ីនអេកូសាសនិងការជួសជុលអាគារសហការឧបត្ថម្ភដោយគម្រោង CCK ក្នុងនេះការជួសជុលអាគារចំណាយអស់ថវិកាចំនួន $12,024និងបំពាក់ម៉ាស៊ីនអង់ដូស្កូពីដែលមានតម្លៃ$97,414លោកគីមសាំងយុនតំណាងកូហ្វីប្រចាំប្រទេសកម្ពុជាបានថ្លែងថាកូហ្វីគឺជាភ្នាក់ងារប្រតិបត្តិក្នុងការអភិវឌ្ឍអន្តរជាតិមួយដែលសហការជាមួយនឹងប្រទេសកម្ពុជាគឺធ្វើយ៉ាងណាឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែមានភាពជិតស្និទ្ធលោកបានថ្លែងទៀតថាកូហ្វីបានធ្វើកិច្ចសហការគ្នាជាមួយនឹងក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិសដៅពង្រឹងប្រព័ន្ធសុខាភិបាលបើយោងតាមកិច្ចសហប្រតិបត្តិការរបស់យើងចាប់តាំងពីឆ្នាំ2011ដោយចាប់ផ្ដើមមុនគេនៅខេត្តបាត់ដំបងហើយជាបន្តបន្ទាប់យើងបានពង្រីកការអនុវត្តទៅបណ្ដាខេត្តផ្សេងៗទៀតមានដូចជាខេត្តពោធិ៍សាត់និងខេត្តប៉ៃលិនលោកបានថ្លែងបន្តទៀតថាយើងបានធ្វើការគាំទ្រនៅប្រព័ន្ធសុខាភិបាលដោយផ្ដោតចម្បងទៅលើផ្នែកសុខភាពមាតាទារកនិងកុមារក៏ប៉ុន្តែអ្វីដែលយើងផ្ដោតសំខាន់ទៅលើនោះគឺការកសាងនូវសមត្ថភាពរបស់មន្ត្រីសុខាភិបាលនៅក្នុងនោះដែរលោកស្រីម៉ែនផូលីអភិបាលរងខេត្តជួបមុខឲ្យអាយដាមអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់សូមថ្លែងអំណរគុណដល់លោកគីមសាំងយុនដែលតំណាងឲ្យអង្គការដៃគូនៃប្រទេសកូរ៉េដែលបានជួយនៅម៉ាស៊ីនអង់ដូស្កូពីដែលបានបំពាក់ក្នុងមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់របស់យើងដែលជានិច្ចកាលរាជរដ្ឋាភិបាលប្រទេសកូរ៉េលោកតែងតែគិតគូរពីសុខទុក្ខនិងសុខភាពរបស់ប្រជាពលរដ្ឋកម្ពុជាយើងលោកស្រីសូមឲ្យរាជរដ្ឋាភិបាលប្រទេសកូរ៉េបន្តជួយឧបត្ថម្ភនៅឧបករណ៍ទំនើបទំនើបដល់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់យើងខ្ញុំដើម្បីបម្រើសុខុមាលភាពរបស់ប្រជាពលរដ្ឋបន្ទាប់មកលោកស្រីម៉ែនផូលីលោកគីមសាំងយុននិងលោកប្រធានមន្ទីរសុខាភិបាលខេត្តបានអញ្ជើញកាត់ខ្សែបូសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនិងទស្សនាការបង្ហាញនៅបច្ចេកទេសនៃមជ្ឈមណ្ឌលអង់ដូស្កូពីនេះពេលនោះផងដែរ